ក្រុមហ៊ុនក្រុមហ៊ុនទីបាត់ចោលបាត់ក្រុមហ៊ុនបាត់ហើយមិនបានវាដាក់ស្រាំងចឹងហ៎អូយអូយបាត់ប្រយោនស្អាតដល់ប្រយោគួរស្រឡាញ នៅដល់ពេលក្តារ1ម៉ែត្របង1ម៉ែត្រ1ម៉ែត្រ6បង1ម៉ែត្រ6កពុះវាធ
ធំដែរពកវាសអើយពកស្អាតណាស់លោកពូស្លាប់ទិញកងោកដឹងហ្នឹងមែនណាលោកពូថានេះបញ្ដាំកងោកពិតប្រកបអត់នេះពួកអីដឹកបញ្ញាធំពេកអញ្ចឹងដឹងថាអត់ចង់ជឿវិញកំដាននេះផ្កាអីស្លឹកកងោកហិតកងនេះដើមមេអីនេះវាធំពេកហ៎អីដូចទ្របមកគូដល់នេះវិញដូចលពៅដូចខែបៃហើយដល់នេះវិញដូចដើកដូចឆ្នោកដើកបេះបិទចឹងដល់នេះវិញមុខដូចសត្វអីហិចនេះដូចមានឆ្នែងមានអីពីលើនេះមួយក៏ហោមឆិលទៀតឆ្នែងអានេះដូចស្អីតិចពោកជ្រឿនពោកមែនតើ